សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីភ្ញាក់ផ្អើលខ្លាំងក្រោយឃើញលោកអុកញ៉ាដួងឆាយបង្ហោះសារទៅបួសជាមួយកូនប្រុសនឹកទៅដល់ឈ្មោះលោកអុកញ៉ាចិត្តធម៌ដួងឆាយប្រិមិត្តជាច្រើនប្រកាសជាបានស្គាល់និងបានដឹងហើយថាលោកអុកញ៉ាមានទឹកចិត្តល្អតែងតែជួយដល់អ្នកក្រីក្រកំពុងជួបទុក្ខលំបាកជាច្រើននៅក្នុងប្រទេសមិនត្រឹមតែប៉ុណ្ណោះលោកក៏តែងតែទទួលបាននៅការសរសើរពីមហាជនជាច្រើននៅទង្វើដ៏ល្អរបស់លោកផងដែរម្យ៉ាងវិញទៀតលោកអុកញ៉ានិងភរិយាតែងតែធ្វើខ្លួនសាមញ្ញធម្មតាធម្មតារហូតធ្វើឲ្យមហាជនកាន់តែគោរពនិងស្រឡាញ់ដល់លោកជាច្រើនផងដែរយ៉ាងណាមិញកាលពីម្សិលមិញនេះប្រភព Facebook របស់លោកអុកញ៉ាដួងឆៃក៏បានបង្ហោះសារមួយផងដែរថាក្នុងពេលឆាប់ៗនេះខ្ញុំនិងកូនប្រុសនឹងទៅបួសមកដោយពុកណាស់កូនមេឪពុកគ្មានអ្វីខ្លោចផ្សាជាងឃើញកូនខ្លួនឯងឈឺនិងមិនអាចធ្វើអ្វីបានក្រៅពីរងចាំឲ្យគាត់បានធូរសះស្បើយឡើងវិញដោយខ្លួនឯងពីព្រោះការព្យាបាលបានបញ្ចប់សំខាន់គឺគាត់មិនទាន់អាចចូលរៀនបានវិញចាមហាជនជាច្រើនមានការភ្ញាក់ផ្អើលក្រោយពេលដឹងដំណឹងថាលោកអុកញ៉ាដួងឆៃនឹងនាំកូនប្រុសដើម្បីសាងផ្នួសនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះគាត់ពិតជាឈឺចាប់មែនទែននៅពេលដែលកូនប្រុសរបស់ខ្លួនមិនទាន់បានជាសះស្បើយវិញកាលពីម្សិលមិញនោះដែរលោកក៏បានបង្ហោះសារថាទោះអស់ទ្រព្យសម្បត្តិឬកាត់បន្ថយអាយុរបស់លោកក៏យល់ព្រមឲ្យតែកូនបានជាសះស្បើយវិញនេះហើយគឺជាទឹកចិត្តឪពុកដែលស្រឡាញ់កូនមិនអាចកាត់ថ្លៃបានចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា